ទិញគេមិនអត់ឈ្ងុយយ៉ាងធ្វើខ្លួនឯងមិនឈ្ងុយឡើងខ្ទិះឆ្ងាញ់ហ្មងណាអឺនៅក្នុងសណ្តែកសៀងមានអត្ថប្រយោជន៍ជាច្រើនមានសារធាតុចិញ្ចឹមមានវីតាមីនល្អៗជួយទៅដល់សុខភាពយើងណាហើយធ្វើឲ្យឆ្អឹងយើងរឹងមាំដូចយើងនិយាយទៅអត្ថប្រយោជន៍ដូចយើងញ៉ាំទៅដល់គោស្រស់ដែរអញ្ចឹងណា សម្រាប់សណ្តែកសៀងនេះខ្ញុំធ្វើចំនួនកន្លះគីឡូមុននេះដាក់ទឹកត្រាំខ្ញុំលាងទឹកឲ្យស្អាត4 5ទឹកសិនបន្ទាប់មកខ្ញុំដាក់ទឹកត្រាំទុកចោលមួយយប់ នេះជាសណ្តែកដែលខ្ញុំបានលាងទឹករួចរាល់ខ្ញុំលាងច្រើនទឹកដែរដែលយើងបង្កត់ថាមកស្អាតហើយរើសសបករើសអីមកស្អាតឥឡូវយើងបន្តទៅដាក់ម៉ាស៊ីនក្រឡុកឥឡូវខ្ញុំដាក់សណ្តែកចូលក្នុងម៉ាស៊ីនខ្ញុំក្រឡុកម្ដងតិចម្ដងតិចតទៅអស់ហើយយើងដាក់ទឹកខ្ញុំដាក់ទឹកចំនួន3លីត្របើសិនជាខ្ញុំធ្វើនេះខ្ញុំស្មានដែរបើសិនជាខ្ញុំកូរទៅជាមួយនឹងសណ្តែកហើយនឹងទឹកហ្នឹងវារៀងសមហ្មងខ្ញុំយក3លីត្របើសិនជាខាត់ពេកខ្ញុំត្រូវថែមទឹកកន្លះលីត្របន្ថែមទៀត សម្រាប់ស្បែកនេះខ្ញុំលាងទឹកស្អាតហើយខ្ញុំដាក់ពីរជាន់ក្រៅពីរជាន់ហើយដាក់ទៅថ្លង់ពីក្រោមឥឡូវយើងចាក់ស្បែកចូលស្បែកដែលយើងក្រឡុកហើយហ្នឹងឥឡូវដល់វគ្គសំខាន់របស់យើងឥឡូវយើងពូយកទឹកកុំឲ្យដល់ដោយការខ្ញុំលាយទឹកម្ដងតិចម្ដងតិចហើយពូយកកាកចេញយើងច្របាច់បែបហ្នឹងរហូតរហូតម្ដងក្រឡុកម្ដងមកនេះចឹងច្របាច់ម្ដងមកធំហ្នឹងអញ្ចឹង នេះសណ្តែកដែលខ្ញុំបានពូហើយអស់តែខ្ញុំចង់ក្លុកម្ដងទៀតដើម្បីឲ្យខ្ញុំប្រកាសថាអស់ជាតិណាដាក់ពីរដងដាក់ឆ្នាំងស្អាតមួយមកយើងថងជាលើកទី2ដើម្បីឲ្យយើងប្រកាសចិត្តថាអត់ដោយកាក់ចូលទៅក្នុងហ្នឹងហើយខ្ញុំយកមកដាក់កូរលើភ្លើងដាក់ភ្លើងមកល្មមតិចតិចហើយយើងកូរវារហូតពូខ្លះខ្លោចបានហើយខ្ញុំដាក់ស្លឹកតើយចូលដើម្បីយកក្លិនឈ្ងុយតិចកូរតិចតិចកូរដើម្បីជៀសវាងពេលនេះវាខ្លោចខ្លះខ្លោចបានហើយខ្ញុំអត់បិទកំហុសពេលដើម្បីកុំឲ្យពុះឡើងវាផុលឡើងអញ្ចឹងនេះទឹកស្ដែកយើងឡើងពពុះបែបហ្នឹងតិចតិចបែបហ្នឹងខ្ញុំចាប់ដើមបន្ថយភ្លើងឲ្យនៅទូចមែនតើហើយបន្តរមាស់រហូតប្រហែលជា20នាទីចំនួនដែលខ្ញុំលាយទឹកស្ដែកនេះគឺ3លីត្រកន្លះខ្ញុំដាក់3លីត្រទៅរៀងខាត់អញ្ចឹងខ្ញុំបន្ថែមចូលកន្លះលីត្រទៀតអញ្ចឹងខ្ញុំគិតថាទឹកស្ដែកខ្ញុំ3លីត្រកន្លះហ្នឹងគឺសមល្មមហ្មងអត់រាវពេកក៏អត់ខាត់ពេកប៉ុណ្ណឹងល្មមក្តៅក៏បានដាក់ចូលទូទឹកកកញ៉ាំត្រជាក់ត្រជាក់ក៏បានហើយទឹកស្ដែកនេះដែរគឺខ្ញុំអត់ដាក់ស្ករអត់ដាក់អំបិលអីទាំងអស់គឺខ្ញុំញ៉ាំសាបទៅមកខ្ញុំទិញស្ដែកសៀងហ្នឹងគេលក់1គីឡូ4500ណាខ្ញុំធ្វើអស់តែកន្លះគីឡូឯងចំណេញណាធ្វើបានឡើង3លីត្រ3លីត្រកន្លះណាហើយខ្ញុំទិញគេនៅក្រៅមកដល់2500ហើយខ្ញុំចូលចិត្តដល់ខ្ញុំញ៉ាំសឹងតថ្ងៃហ្មងតែគ្នាគេលក់នៅក្រៅក៏មានរសជាតិសាបដែរដល់ពេលយកមកធ្វើខ្លួនឯងអញ្ចឹងចំណេញតាគ្រាន់តែថាត្រូវប្រើពេលវេលាក្នុងការធ្វើបន្តិចអឺជាបដ ாய்